ត្រូវជាជាជនជាតិគីទីគ្រប់នៅក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសណូវេនាថ្ងៃប្រហស្សសប្តាហ៍នេះរដ្ឋមន្ត្រីกระทรวงការបរទេសចិនលោក Wang Yi បានចោទជាសំណួរថាតើកូវីដ -19 ពិតជាមានប្រភពដើមមកពីវូហានមែនឬដោយចេះដើម្បីអិច្ចារិបកាន់តែច្បាស់ជាបន្តសម្ញ្ជើញឲ្យលោកអ្នកទទួលជ្រាបជាមួយនឹងក្រុមសារទាំងស្រុងដោយតទៅ រដ្ឋមន្ត្រីកោបរទេសចិនលោកវ៉ាងជីបានចេកកាលពីថ្ងៃប្រហោះសប្តាហ៍នេះថាវាមិនតន់ច្បាស់នៅឡើយទេថាតើវីរុសកូវីដ -19 មានប្រភពដើមចេញពីប្រទេសចិនពិតមែនឬមួយក៏យ៉ាងនេះ ការលឹក lang ពីសំណាក់មន្ត្រីកម្ពុជាយ៉ាងដូចនេះបាននឹងកំពុងបង្កឲ្យមានមន្តើសងសាយទៅលើទស្សនៈរបស់ក្រមអ្នកជំនាញសុខភាពនិងរដ្ឋាភិបាលប្រទេសនានាលើពិភពលោកនេះបាទតាមការចិញ្ចេះដោយទីភ្នាក់ងារពលរដ្ឋមាន CNA នៅព្រឹកថ្ងៃសុក្រទី28ខែសីហាឆ្នាំ2020នៅក្នុងដំណើរទស្សនកិច្ចតក្កានប្រទេសណូវ៉េលោកវ៉េងបានថ្លែងថាប្រទេសជិនគឺជាប្រទេសដំងគេដែលបានដេកាពីករណីឆ្លងជំងឺកូវីដ19 អង្គការសុខភាពពិភពលោក WHO តែនេះមិនមែនមានន័យថាវីរុសនេះមានប្រភពដើមនៅក្នុងប្រទេសចិននោះទេតាំងតាំងគ្នានេះលោកវ៉ាងបានបំប្រាប់ក្រុមអ្នកសាព័ត៌មានថាក្នុងរយៈពេលប្រមាណខែកន្លងមកនេះយើងបានខំពីររបាយការណ៍ដែលបង្ហាញថាវីរុសនេះបានលេចចែងនៅតាមតំបន់ផ្សេងៗនៅជុំវិញពិភពលោកហើយវាប្រហែលជាលេចចែងមុនប្រទេសចិនតទៅទៀតលោកវ៉ាងយីបានបន្តទៀតថា តាមវីរុសនេះចាប់ផ្ដើមពីណាហើយវាចាប់ផ្ដើមដល់របៀបណាគួរតែຕົកអោយអ្នកវិជាសាស្ត្រនិងអ្នកចំណឹងវិជាសាស្ត្រជាអ្នកឆ្លើយហើយវាជាមិនគួរខ្លាចជាអាវុធនយោបាយនោះទេការលើកឡើងនេះត្រូវបានមន្ត្រីចន់ខ្ពស់ចិនធ្វើឡើងដើម្បីឆ្លើយតបចំពោះការចោទប្រកាន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំដែលបានហៅវីរុសនេះថាជាវីរុសចិន លោកវ៉ាងបានគូបញ្ជាសាជីថ្មីថាតានោះណែគឺជាអ្នកជំនឿដំបងបំផុតនោះយើងនៅមិនតាន់ដឹងច្បាស់នៅឡើយទេកំឡុងពេលដែលលោកកម្ពុជាធ្វើទស្សនកិច្ចនៅប្រទេសណូវ៉េបន្តពីបញ្ចប់ទស្សនកិច្ចប្រទេសហូឡង់និងអ៊ីតាលីក៏ពីដើមសប្តាហ៍នេះ